You're watching EAC News. Thanks for joining us. The Senate Human Rights Complaints and Investigation Commission summoned Environment Minister Saisam Al to discuss the request from indigenous communities to revise the draft law on protected areas and the draft law on forestry. The meeting, chaired by the chairman of the First Committee of the Senate, Yang Sim, was held at the Phnom Penh Senate on Tuesday morning to discuss the proposal of 16 indigenous groups, which includes a request for additional points on the draft laws and clarification on specific articles in the provision of rehabilitation to indigenous communities legally registered under the judicial police. The proposal also outlines how indigenous mechanisms and traditional measures should be recognized before the mechanism and enforcement of the state of law. The new draft law should be based on the United Nations Declaration on the Rights of Indigenous Peoples and Convention No. 111 on Discrimination in Employment and Occupation. Currently, the Ministry of Environment is preparing two new draft laws, namely the draft law on protected areas and the draft law on forestry, with 8 inputs from indigenous peoples proposed. Most of these inputs have been incorporated in both draft laws, however, 3 main points still remain. You're watching EAC News. Thanks for joining us. The General Department of Taxation warns legal action against some enterprises that have not yet come to pay their tax debts, and with only 1 month left until the end of 2022. EAC News reporter Dekanin has more. In a statement issued on Monday, 28th of November 2022, the General Department of Taxation stated that a delay in debt payments can lead to enterprises facing legal action, including possible termination or suspension of business, suspension of bank accounts, suspension of business-related export or import, and further legal action in court. The statement read, "The payment of taxes is the duty of every citizen in order to contribute to the development of the national economy in all areas." The General Department of Taxation has stated that in order to avoid consequences, all business owners should pay their taxes and settle their tax debt at the Department of Large Taxpayers, the Department of Small and Medium Taxpayers, or at the provincial count tax branches by the end of 2022. You're watching EAC News. Thanks for joining us. The Ministry of Education and Ministry of Tourism have jointly called on business owners of restaurants, guest houses, passenger transport services, and tourist accommodation services not to increase their service fees in order to facilitate candidates of the upcoming National Baccalaureate exams to be held from 5th to 6th December 2022. EAC News reporter Anthony Ellis has more. As national exams approach, many students will relocate to exam centres far from their schools and homes. The Minister of Education, Hong Chun Narun, has therefore called on owners of hotels, guest house and restaurants to not increase their fares in order to reduce the cost of food and accommodation that their candidates and their caretakers will need to take on during their exam period. At the same time, the Minister of Tourism, Tong Kun, has also called on all owners or managers of tourism services and businesses, especially those who own or manage accommodation, food services and passenger transportation services, to not to increase their service fees and possibly offer facilitated services fees for students and caretakers during this time. In the upcoming baccalaureate exam sessions on the 5th to 6th of December 2022, the Union Youth Federations of Cambodia will cooperate with city provincial governors to arrange accommodation and free bicycle and motorbike parking for all candidates. This year, more than 120,000 candidates are registered to take the baccalaureate exam, more than 60,000 of whom are female. There are 221 writing centres with 5,174 rooms and a total of 27,753 examiners and committee participating in overseeing examination progress. Exam results will be announced on the afternoon of the 27th of December 2022 for candidates in Phnom Penh and Kandal. The Ministry will announce the results for students from other provinces on the morning of the 28th of December 2022. In order for the exam sessions to run smoothly, the Ministry of Education has strengthened close cooperation with 6 institutions, including the Ministry of Interior, the Ministry of Health, the National Dromedary and Anti-Corruption Unit, the Union Youth Federations of Cambodia, and the Electorate du Campeche. The Ministry of Education calls on all candidates to comply with exam rules, especially not to bring any outside documents or electric devices into the examination centre or room. The Ministry stresses that the candidate is found to have brought any unauthorised documents or device, they will be automatically disqualified from taking the exams for violating rules and regulations.
Additionally, if a candidate is absent from their scheduled exam or takes the exam but fails one of the subjects, this will be automatically considered as overall fail as well. Anthony Ellis, EAC News. You're watching EAC News. Thanks for joining us. The Ministry of Water Resources and Meteorology has released its weather forecast for early December. EAC News reporter Dekanin has the details. From 30th November to the 2nd of December, Cambodia will be weakly affected by high atmospheric pressure, and from the 3rd to the 6th of December, the confluence of both low-pressure valleys extending from the South China Sea and high-pressure valleys from the northeastern plateau. These effects will see the central lowlands receiving less rain from the 30th of November to the 2nd of December. From the 3rd to the 6th of December, there will be light to moderate rain mixed with thunder. The area will see a minimum temperature of 22 to 24 degrees Celsius and a maximum temperature of 30 to 32 degrees Celsius. In the highlands, from the 30th November to the 2nd of December, there will be less rain. From the 3rd to the 6th of December, there will be light to moderate rain mixed with thunder. The highlands will see a minimum temperature of 21 to 23 degrees and a maximum temperature of 29 to 31 degrees Celsius. The coastal areas of Cambodia will see light to moderate rain mixed with thunder. The area will see a minimum temperature of 23 to 25 degrees and a maximum temperature of 30 to 32 degrees Celsius. Dekanin, EAC News. You're watching EAC News. Thanks for joining us. The Minister of Commerce, Pan Sosak, has said that the government will continue to exempt income tax for rice exporters and rice mill owners for 5 more years. He made this statement during the annual general meeting and election for the 4th mandate on Wednesday morning. EAC News reporter Dekanin has more details. Ministry of Commerce spokesperson Pain Sovichi has confirmed to EAC News that the government's policy to help the rice sector through tax incentives continues. However, he reminded that companies that have expired tax exemption documents must reapply. Minister Pan Sosak affirmed that the Ministry of Commerce will strive to help the rice sector in Cambodia become more competitive, highlighting how the royal government has also been encouraging more investment and expansion to international markets in this sector. He stressed that the Ministry of Commerce not only considers rice exporters, but also strives to help small-scale farmers, especially by promoting agricultural contracts between farmers and small-scale rice mills with work carried through the accelerating exclusive markets for smallholders. He stressed that the Ministry of Commerce not only considers rice exporters, but also strives to help small-scale farmers, especially by promoting agricultural contracts between farmers and small-scale rice mills with work carried out through the Accelerating Inclusive Markets for Smallholders project, funded by the royal government and IFAD. The Ministry of Economy and Finance on the 11th of October 2011 announced a minimum tax exemption of 1% on the annual turnover. Additionally, maximum income tax exemption includes a key period plus a priority period of 3 years. Since 2015, after the introduction of the first phase of the 2010-2015 rice policy, investors, exporters, and rice mill owners of Cambodia have been exempt from annual income tax. Taxes on byproducts from locally sold rice are exempt, withholding tax is suspended and waived, rice export fees are exempt, and payment for the Ministry of Environment's environmental impact assessment is also waived. There are also special preferential rates for rice exports on consumer services in Sihanoukville and Phnom Penh ports, and special rates on rice loans from the Rural Development and Agriculture Bank, which encourage other private banks to lower interest rates from over 12% to below 8% per annum. In the first 10 months of 2022, Cambodia exported nearly 510,000 tons of rice to foreign markets, an increase of 10.67% compared to the first 10 months of 2021. At the same time, Cambodia also exported more than 2 million tons of rice to Vietnam, a decrease of 8.27% compared to the same period in 2021. Dekanin, EAC News.
តើលោកអ្នកចិត្តរៀបអាពាហ៍ពិពាហ៍មែនទេហើយពិបាករកក្រុមហ៊ុនថតវីដេអូផ្សាយផ្ទាល់ដែលមានគុណភាពមែនទេអស់កង្វល់រ៉ាទីកាជាក្រុមហ៊ុនទទួលស្គាល់លំដាប់អន្តរជាតិលើសេវាកម្មថតផ្សាយផ្ទាល់គ្រប់កម្មវិធីកម្រិត 4K ដំបូងបង្អស់នៅកម្ពុជារ៉ាទីកាប្រើប្រាស់ឧបករណ៍ទំនើបម៉ាកល្បីធានាគុណភាពការផលិតតាមបច្ចេកវិទ្យាទាន់សម័យរ៉ាទីកានឹងជួយធ្វើឲ្យកម្មវិធីលោកអ្នកកាន់តែមានភាពអស្ចារ្យលោកអ្នកនឹងបានឃើញរាល់សកម្មភាពក្នុងពិធីទៅលើកញ្ចក់ទូរទស្សន៍ទំហំធំកម្រិត 4K និងការបញ្ចាំងលើផ្ទាំងក្រណាត់សព្រមទាំង LED ដែលមានរូបភាពច្បាស់ត្រជាក់ភ្នែកសូមអញ្ជើញកក់ពីឥឡូវនេះតាមរយៈលេខទូរស័ព្ទ012 823 848 017 838 889និង016 823 848រ៉ាហ្វិកាទំនុកចិត្តការទទួលខុសត្រូវនិងគុណភាពខ្ពស់ You're watching EAC News. Thanks for joining us. The president of the Cambodian People's Party, Prime Minister Hun Sen, highlighted some of the advantages that the party has for Cambodia, including the maintenance of social, political, and economic stability and the successful fight against COVID-19. Speaking during a meeting with more than 3,000 CPP officials at the Peace Palace in Phnom Penh on Saturday morning, Prime Minister Hun Sen said the party has helped maintain economic growth, manage disaster response in a timely manner when flooding occurs, and displayed good governance of the electoral process in the past. He added that the party has also led Cambodia to implement independent diplomacy based on the UN General Assembly resolution on Russia-Ukraine and had great success in hosting the 2022 ASEAN Summit in Phnom Penh. Prime Minister Hun Sen also praised all civil servants and armed forces who have made efforts to maintain political stability, security, and social order in the country, in addition to working together to prevent the spread of COVID-19 and acts of social unrest. He further reminded all party members who have a role in the royal government to continue diligently fulfilling their duties to serve the nation and the people, especially in maintaining security and social order by implementing the policy of safe villages and communes, and contributing to the suppression of various crimes and drug trafficking so that warmth and safety can be ensured for the people of Cambodia. At the same time, he said care must be taken to provide adequate public services, including all necessary and requested public services, to the people in a quick and efficient manner, with efforts made to eliminate inactivity. Prime Minister Hun Sen added that the authorities must take care to resolve land disputes for the people quickly and effectively, and provide the necessary services to the people in a timely manner to avoid causing problems. He stressed that all party stakeholders must continue to prevent the spread of COVID-19 and other diseases, in addition to solving various other problems that ail citizens, including those related to rising costs, traffic, water and electricity shortages, and more. You're watching EAC News. Thanks for joining us. The Secretary of State of the Ministry of Social Affairs, Veterans and Youth and Secretary General of the Disability Action Council, M. Chan. Also President of Mr. Head of Mission of OACHR. Please welcome.
and also the presence of Mr. Connor Flood, Second Secretary, Development Corporation of Australian Embassy. បាទនឹងក៏ដូចជាវត្តមានរបស់លោកស្រីម៉ាក់មូនីកានាយិកាអង្គការជនពិការកម្ពុជាសូមអបអរសាទរបាទខ្ញុំបាទសូមគោរពការអនុញ្ញាតជំរាបជូនគណៈអធិបតីផងដែរថាយើងមានវាគ្មិនមួយរូបទៀតដែលគាត់កំពុងតែនៅក្នុងស៊ូមបាទគាត់ឈ្មោះគឺសាវលៈតែគាត់ជាសមាជិករបស់គណៈកម្មការសិទ្ធិមនុស្សអនុសញ្ញាសិទ្ធិជនពិការដែលគាត់នឹងចូលរួមឥឡូវនេះគាត់កំពុងតែមានបញ្ហាក្នុងការចូលរួមបន្តិចអាដាមបាទគាត់នឹងចូលរួមក្នុងពេលបន្តិចទៀតនេះបាទគាត់នឹងចូលរួមនៅក្នុងកិច្ចពិភាក្សាយើងផងដែរបាទកិច្ចពិភាក្សានេះគឺនឹងសម្របសម្រួលដោយលោកមីសមិតដែលគាត់ជាប្រធានអង្គការ PPCIL បាទនៅក្នុងការសម្របសម្រួលនៅក្នុងកិច្ចពិភាក្សាគោលនយោបាយនេះបាទអញ្ចឹងជាកិច្ចបន្តខ្ញុំបាទសូមការអនុញ្ញាតដើម្បីផ្ទេរជូននៅកិច្ចសម្របសម្រួលជូនដល់លោកមីសមិតក្នុងការសម្របសម្រួលនៅក្នុងកិច្ចប្រជុំទាំងមូលបាទសូមគោរពអញ្ជើញបាទសូមអរគុណលោកសំសិទ្ធបាទជាបឋមខ្ញុំសូមគោរពអាយដាមលោកជំទាវលោកស្រីបងប្អូនជនមានពិការភាពខ្ញុំបាទសូមស្វាគមន៍យ៉ាងកក់ក្ដៅនៅកិច្ចសន្ទនាគោលនយោបាយស្ដីអំពីគោលនយោបាយវិភាគគោលនយោបាយស្ដីអំពីដំណើរឆ្ពោះទៅមុខដើម្បីធានាឲ្យបាននៅបរិយាបន្នសង្គមតាមរយៈការអនុវត្តប្រកបដោយប្រសិទ្ធភាពនៃក្របខ័ណ្ឌគោលនយោបាយពិការភាពខ្ញុំបាទឈ្មោះមីជាជនមានពិការភាពខ្ញុំជាស្ថាបនិកនិងជានាយកប្រតិបត្តិនៃមជ្ឈមណ្ឌលជីវិតរស់នៅដោយឯករាជ្យនៃជនពិការភ្នំពេញខ្ញុំបាទពិតជាមានកិត្តិយសនិងសេចក្តីរំភើបក្រៃលែងដែលមកធ្វើជាអ្នកសម្របសម្រួលកិច្ចសន្ទនាដ៏មានសារៈសំខាន់នេះពេលនេះជាបឋមក្នុងនាមគណៈកម្មការរៀបចំខ្ញុំបាទសូមស្វាគមន៍យ៉ាងកក់ក្ដៅចំពោះអាយដាមលោកជំទាវលោកស្រីរដ្ឋលេខាធិការដែលជាវិក្កាមកិត្តិយសព្រមទាំងអាយដាមលោកជំទាវសមាជិករដ្ឋាភិបាលលោកស្រីភ្ញៀវជាតិអន្តរជាតិនិងដៃគូអភិវឌ្ឍព្រមទាំងវិស័យឯកជនអង្គការសង្គមស៊ីវិលអគ្គលេខាធិការអង្គការអគ្គលេខាធិការក្រុមប្រឹក្សាសកម្មភាពជនពិការក្រុមការងារសកម្មភាពជនពិការសមាជិកក្រុមប្រឹក្សាសកម្មភាពជនពិការថ្នាក់ខេត្តនិងបងប្អូនជនមានពិការភាពខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការចំណាយពេលវេលាដ៏មានតម្លៃក្នុងការចូលរួមជាមួយពួកយើងនៅថ្ងៃនេះខ្ញុំបាទសូមជម្រាបជូនអ្នកចូលរួមទាំងអស់ឲ្យបានជ្រាបថាយើងក៏មានអ្នកចូលរួមដែលជាវាគ្មិននៅក្នុងប្រព័ន្ធអ៊ីនធឺណិតរបស់យើងផងដែរថ្ងៃនេះគឺយើងនឹងជជែកគ្នាអំពីសិទ្ធិបាទរបស់បងប្អូនជនពិការខ្ញុំបាទសង្ឃឹមថាកិច្ចពិភាក្សានេះនឹងមានប្រយោជន៍នៅក្នុងការជំរុញអំពីជំនាញនិងការឆ្លុះបញ្ចាំងនិងការយល់ឃើញរបស់វាគ្មិនកិត្តិយសលើសពីនេះក៏ដើម្បីពន្លឿនភាពជាដៃគូក៏ដូចជាការជំរុញនិងការធ្វើបរិយាបន្ននៅក្នុងប្រជាណាចក្រកម្ពុជាប្រកបដោយភាពសហការជាកិច្ចបន្តខ្ញុំបាទសូមគោរពអាយដាមអែមច័ន្ទមករារដ្ឋលេខាធិការក្រសួងសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទានិងជាអគ្គលេខាធិការក្រុមប្រឹក្សាសកម្មភាពជនពិការជាទីគោរពនិងខ្ញុំសូមបញ្ជាក់ផងដែរថាអាយដាមបានបញ្ចប់កិច្ចការសិក្សាកម្រិតបរិញ្ញាបត្រជាន់ខ្ពស់ផ្នែកនីតិសាស្ត្រពីសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងសេដ្ឋកិច្ចនៅឆ្នាំ2014អាយដាមបានផ្ដើមចេញពីសមាជិកដ៏សាមញ្ញម្នាក់នៅក្នុងសកម្មភាពបម្រើផលប្រយោជន៍កុមារកម្ពុជាតាំងពីអាយុ13ឆ្នាំរហូតដល់អភិវឌ្ឍខ្លួនតាមរយៈកិច្ចខំប្រឹងប្រែងនេះគឺការកសាងស្នាដៃសម្រាប់ប្រជាជនជនមានពិការភាពនិងរាជរដ្ឋាភិបាលកម្ពុជាជាពិសេសអាយដាមមានបានពង្រីកលេខាធិការដ្ឋានក្រុមប្រឹក្សាសកម្មភាពជនពិការឲ្យទៅជាអគ្គលេខាធិការដ្ឋានក្រុមប្រឹក្សាសកម្មភាពជនពិការនិងបានក្លាយខ្លួនជារដ្ឋលេខាធិការក្រសួងសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទានិងអគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានក្រុមប្រឹក្សាសកម្មភាពជនពិការខ្ញុំបាទសូមជំរាបសួរអាយដាមថាតើសមិទ្ធផលចម្បងអ្វីខ្លះដែលរាជរដ្ឋាភិបាលកម្ពុជាបានសម្រេចនិងបានធ្វើកន្លងមកដើម្បីជំរុញនឹងការសម្របសម្រួលជាមួយនឹងភាគីពាក់ព័ន្ធក្នុងការពង្រឹងកិច្ចសហការក៏ដូចជាការកសាងនិងអនុវត្តនៅលិខិតបទដ្ឋានគតិយុត្តនានាដូចជាក្របខ័ណ្ឌច្បាប់គោលនយោបាយគោលការណ៍ណែនាំជាដើមដើម្បីលើកកម្ពស់សិទ្ធិនិងការចូលរួមដ៏ពេញលេញរបស់ជនពិការសូមក្រុមជើញអាដាម Alo
បាទសូមអរគុណសូមអរគុណលោកមីសុបិតដែលជាអ្នកសម្របសម្រួលនៅក្នុងវេទិកាកិច្ចពិភាក្សាខាងនេះជាបឋមសូមគោរពអាដាមលោកជំទាវសមាជិកសមាជិកានៃអង្គសិក្ខាសាលាទាំងមូលសូមគោរពវិទ្យក្មិនដែលកំពុងតែមានវត្តមាននៅលើវេទិកានេះសូមអរគុណចំពោះវិទ្យក្មិនដែលជាសមាជិកសមាជិកានៃអង្គការគណៈកម្មការសិទ្ធិជនពិការនៃអង្គការសហជីវជាតិដែលកំពុងតែមានវត្តមាននៅតាមអនឡាញនៅពេលនេះធៀបពិតហើយបើសិនជាយើងនិយាយអំពីសមិទ្ធផលនៅក្នុងវិស័យពិការភាពគឺមកដល់ម៉ោងនេះយើងបើរាប់ជាសមិទ្ធផលឲ្យនិយាយមកព្រឹកនេះគឺមិនអស់ទេព្រោះសមិទ្ធផលដែលយើងបានធ្វើឲ្យមានលទ្ធផលសម្រាប់បងប្អូនជនមានពិការភាពរបស់យើងនឹងច្រើនបើសិនជាយើងធៀបជាមួយនឹងការអភិវឌ្ឍនេះនៅក្នុងសម័យមុនបានស្គាល់ថាមុនសម័យព្រះជាណាចក្រកម្ពុជារបស់យើងក្រោមការដឹកនាំរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីយើងឃើញថាវិស័យពិការភាពនេះមិនត្រូវបានយកចិត្តទុកដាក់ដូចនៅក្នុងសម័យសម្ដេចតេជោទេយើងឃើញថាគុំថាឡើយមកដល់ប្រទេសដែលអភិវឌ្ឍឬកំពុងអភិវឌ្ឍប្រទេសមួយចំនួនដែលនៅជិតខាងរបស់យើងក៏គាត់ធ្លាប់បានដកបទពិសោធន៍អំពីភាពជោគជ័យនេះជាមួយយើងដែរខ្ញុំសូមចាប់ផ្ដើមឡើងដំបូងដោយសមិទ្ធផលធំដែលជនមានពិការភាពរបស់យើងបានទន្ទឹងរង់ចាំកាលពីជាង20ឆ្នាំមុននោះគឺច្បាប់ស្តីពីកិច្ចការពារនិងលើកកម្ពស់សិទ្ធិជនពិការដែលជាការតស៊ូមតិរបស់បងប្អូនដែលមានពិការភាពនៅក្នុងប្រជាណាចក្រកម្ពុជារបស់យើងដែលគាត់បានខិតខំជំរុញធ្វើម៉េចឲ្យរដ្ឋាភិបាលរបស់យើងនេះរៀបចំនៅគោលនយោបាយសមរម្យសម្រាប់បងប្អូនមានពិការភាពអញ្ចឹងនៅថ្ងៃទី2កក្កដាឆ្នាំ1999ប្រជាណាចក្រកម្ពុជារបស់យើងបានថាដាក់អនុម័តប្រើប្រាស់នៅច្បាប់ស្តីពីកិច្ចការពារនិងលើកកម្ពស់សិទ្ធិជនពិការដែលច្បាប់នេះហើយគឺជាមូលដ្ឋានគ្រឹះចម្បងបំផុតដែលយើងទាំងអស់គ្នាយកមកអនុវត្តហើយទទួលបានលទ្ធផលដល់ទៅចាស់ទៅចង់ដោយសពថ្ងៃក្រៅពីច្បាប់នេះគឺយើងមានលិខិតបទដ្ឋានគតិយុត្តបន្តបន្សំមួយចំនួនមិនមែនមួយចំនួននេះច្រើនព្រោះបើសំបីតែខ្ញុំជាអ្នកទទួលបន្ទុកនៅក្នុងវិស័យពិការភាពហ្នឹងក៏រាប់មិនអស់ដែរព្រោះច្រើនមានតាំងពីអនុក្រឹត្យមានតាំងពីប្រកាសអន្តរក្រសួងប៉ុន្តែខ្ញុំនឹងលើកខ្លឹមសារសំខាន់ខ្លីៗថាតើសមិទ្ធផលទាំងអស់នោះកើតចេញពីអ្វីហើយហេតុអីបានជាយើងរាប់ថាជាសមិទ្ធផលសម្រាប់បងប្អូនដែលមានពិការភាពមានគោលការណ៍មួយចំនួនដូចខាងក្រោមនេះដែលជាសមិទ្ធផលយើងអាចរាប់បានទី1ការរើសអើងសម្រាប់អ្នកដែលមានពិការភាពនៅក្នុងប្រជាណាចក្រកម្ពុជារបស់យើងពីដើមឡើយនៅពេលដែលគេនិយាយថាជនពិការគឺគេសំដៅទៅលើអ្នកដែលមានជីវភាពក្រីក្របាទសុំទានបាទអត់មានកាយសម្បទាមាំមួនហើយកម្រនឹងត្រូវបានគេយកចិត្តទុកដាក់ដោយសពថ្ងៃនេះជនមានពិការភាពនឹងត្រូវបានអ្នកដែលមិនមានពិការភាពនឹងពេលខ្លះគាត់គេថាមកសុំយក credit ពីពួកគាត់វិញបាទសុំយក credit ពីពួកគាត់ហើយខ្ញុំអាចលើកឧទាហរណ៍ចាប់ផ្ដើមដោយថាពីដើមឡើយយើងឃើញអ្នកសុំទាននៅតាមផ្លូវកោតត្រូបាទវាយស្គរសុំទាននៅតាមផ្លូវហើយកម្រនឹងមានការយកចិត្តទុកដាក់ណាបាទពីដើមឡើយខ្ញុំនិយាយពីដើមឡើយមុនពេលច្បាប់ដីកើតមានឡើងហើយអ្នកសុំទានទាំងអស់នេះគឺបើថាសុំនៅមុខផ្ទះគេណារស៊ីព្រលឹមឡើងគេបើកទ្វារវិញគឺថាសឹងគេដេញចេញហើយគេយកអង្គហ្នឹងគេបជេចេញទៀតដោយសារតែមានផ្នត់កំណត់មួយយល់ឃើញថាអពមង្គលបាទគេយល់ឃើញថាជនពិការហ្នឹងធ្វើឲ្យមានអពមង្គលហើយរហូតមកដល់ពេលនេះអាដាមលោកជំទាវអស់លោកលោកស្រីអាចលើកឧទាហរណ៍បានជាក់ស្ដែងថារវាងតន្ត្រីករសិល្បករដែលមានពិការភាពនិងអ្នកដែលមិនមានពិការភាពនៅពេលដែលគេរៀបចំកម្មវិធីមង្គលគេនឹងមិនយកអ្នកដែលមានពិការភាពទៅ
ប្រគំភ្លេងនៅក្នុងកម្មវិធីរបស់គេទេបាទលេងភ្លេងសម័យក៏ដោយលេងភ្លេងបុរាណក៏ដោយបាទប៉ុន្តែឥឡូវនេះគេចាប់ផ្ដើមលើកកម្ពស់វិស័យពិការភាពហ្នឹងទៅយើងឃើញថាពួកគាត់មិនត្រឹមតែលេងនៅក្នុងកម្មវិធីទូទៅទេប៉ុន្តែត្រូវបានលើកទឹកចិត្តឲ្យសម្ដែងនៅលើឆាកបាទឆាកហ្នឹងគឺមានទាំងឆាកតាមរយៈទូរទស្សន៍ស្ថានីយ៍ប៉ុស្តិ៍វិទ្យុផ្សេងហ្នឹងបាទរួមជាមួយនឹងកម្មវិធីផ្សេងដែលអ្នកដែលមិនមានពិការភាពហ្នឹងគាត់អាណិតគាត់អញ្ជើញស្ថានទូតមួយចំនួនក៏បានផ្ដល់ឱកាសសម្រាប់បងប្អូនដែលមានពិការភាពរបស់យើងក្រៅពីនេះក្រៅពីច្បាប់កត្តាច្បាប់ដាក់ចេញហើយយើងឃើញតែកត្តាគ្រួសារពីដើមឡើយគ្រួសារណាដែលមានពិការភាពគឺគេកម្រនឹងបញ្ចេញកូនគេមកខាងក្រៅដោយសារតែគាត់ខ្មាស់ថាអ្នកនងមានកូនជាអ្នកមានពិការភាពបាទអញ្ចឹងគាត់អត់ចង់ឲ្យកូនគាត់ចេញមកខាងក្រៅទេគាត់ខ្មាស់គេបាទខ្លាចគេថាអានេះម៉ែអាគោម៉ែអាខ្វាក់ម៉ែអាខ្វិនបាទជាដើមការខ្មាស់អៀននឹងហើយដែលធ្វើឲ្យបងប្អូនដែលមានពិការភាពយើងកន្លងមកនេះបាត់បង់ឱកាសច្រើនបាត់បង់ឱកាសនេះដំបូងផុតគឺបាត់បង់ឱកាសនៃការអប់រំរៀនសូត្របាទការអប់រំរៀនសូត្រគាត់អត់បានទៅរៀនគោអត់ហ៊ានបញ្ចេញកូនទៅថ្លង់គោថ្លង់ពិការដៃពិការជើងពិបាកបាទបាត់បង់ឱកាសរៀនទី1ទី2បាត់បង់ឱកាសនៅក្នុងការចូលរួមសង្គមបាទគាត់មិនអាចចូលរួមនៅក្នុងសង្គមនេះបានទេដោយសារតែម្ដាយឪពុកគាត់បិទឱកាសទី1ទី2គាត់ខ្មាស់ខ្លួនគាត់បាទក៏អត់ហ៊ានចូលទេខ្លាចគេតាំងអាកបត់អីចឹងទៅណាពីដើមឡើយពាក្យខ្មែរយើងមានពាក្យប្រអាប់ច្រើនណាផ្លូវស្មើដើរអាលាក់ណាហ្នឹងហើយឧទាហរណ៍ប៉ុន្តែទាំងអស់ហ្នឹងកាលពីមុនដែលគេមិនទាន់យល់ដឹងច្បាស់លាស់សូម្បីតែក្រុមកំ pl ែងអ្នកល្បីនៅកម្ពុជារបស់យើងហ្នឹងទៅជាយកជនពិការហ្នឹងទៅជាលេងសើចនៅលើឆាកឧទាហរណ៍ថាត្រាប់ធ្វើជាកងួរណាត្រាប់ធ្វើកងួរឬធ្វើប៉ាំងខ្ញើនិយាយតដឹកណាប៉ុន្តែឥឡូវនេះសកម្មភាពទាំងអស់ហ្នឹងត្រូវបានលុបបំបត្តិចោលបាទលុបបំបត្តិចោលអញ្ចឹងវាផ្ដើមចេញពីកត្តាគ្រួសារទៅកត្តាសង្គមហើយបន្ទាប់មកទៅជាកត្តាសហគមន៍កត្តាសហគមន៍របស់យើងឥឡូវនេះយើងចាប់ផ្ដើមលើកស្ទួយនាំគ្នាលើកស្ទួយសម្ដេចតេជោនាយករដ្ឋមន្ត្រីរបស់យើងបានពលីផ្នែកមួយចំហៀងដើម្បីសង្គ្រោះប្រជាពលរដ្ឋយើងនៅក្នុងប្រជាជាតិកម្ពុជាហើយលោកតែងតែនិយាយថាលោកគឺជាជនពិការបាទអញ្ចឹងយើងឃើញថាអ្នកដែលមានពិការភាពនៅក្នុងប្រជាជាតិកម្ពុជាបើធៀបជាមួយនឹងប្រទេសផ្សេងខ្លាំងដោយសារគាត់គឺជាប្រមុខដឹកនាំនៃរាជរដ្ឋាភិបាលគាត់ជាជនពិការផ្នែកមួយជាហៀងប៉ុន្តែគាត់ដឹកនាំមនុស្សបានតាំងពី7-8 លាននាក់រហូតដល់ជាង15 លាននាក់ហើយរស់នៅក្នុងគេហៅថាសុខសន្តិភាពសេរីភាពសេដ្ឋកិច្ចកំណើនសេដ្ឋកិច្ចនិងការអភិវឌ្ឍហើយប្រកបដោយចីរភាពអញ្ចឹងយើងឃើញថាបើយើងនិយាយមកផ្លែតពាក្យដែលជនពិការពីដើមឡើយគេសំដៅទៅលើភាពអពមង្គលប៉ុន្តែនៅពេលដែលយើងក៏លេខមើលកាន់តែស៊ីជម្រៅអ្នកដែលមានពិការភាពគឺមិនមែនអត់សមត្ថភាពទេសមត្ថភាពលោកខ្ពស់អញ្ចឹងបានខ្ញុំធ្លាប់ឮសូរចាស់ទៅគាត់លើកដំណើររឿងលោកជំទាវនាយិកាខុតកាឡៃសម្ដេចតេជោលោកនៅទីនេះធ្លាប់មានការលើកសរសើរមួយថាសម្ដេចតេជោនៅពេលដែលលោកបាត់បង់កែវភ្នែកមកគ្រាប់ទៅធ្វើឲ្យបញ្ញាញាណលោកកាន់តែចងចាំដល់លោកឆ្លើយមកវិញថាអញ្ចឹងទៅខ្វះភ្នែកមួយជាហៀងហ្នឹងទៅដើម្បីឲ្យមានការចងចាំដូចលោកបាទសំទោសប៉ុន្តែហេតុអីបានខ្ញុំលើករឿងនេះឡើងព្រោះយើងចង់បង្ហាញថាពិការភ្នែកប៉ុន្តែមិនមែនពិការសមត្ថភាពទេបាទអញ្ចឹងជនមានពិការភាពឥឡូវដូចលោកមេសមិទ្ធកំពុងតែធ្វើជាអ្នកសម្របសម្រួលជាមួយនឹងសិទ្ធតែថ្នាក់ដឹកនាំរបស់អង្គការសង្គមស៊ីវិលស្ថានទូតរួមទាំងខ្ញុំជារដ្ឋថាជាថ្នាក់ដឹកនាំមួយរបស់ក្រសួងអញ្ចឹងយើងឃើញថាអ្នកដែលមានពិការភាពមានតែអន់អីបាទមានតែអន់ទេហើយលោកស្រីនាយិកាមកមូលិកានេះដឹកនាំអង្គការតំណាងរបស់គាត់នេះទូទាំងប្រជាជាតិកម្ពុជា25រាជធានីខេត្តអញ្ចឹងយើងឃើញថាកត្តាសង្គមនេះសំខាន់ណាស់
កតាហ្នឹងតែយើងអាចវាស់ថ្លឹងបានរបៀបម៉េចថាតើនេះគឺជាសមិទ្ធផលរបស់រាជរដ្ឋាភិបាលប្រសិនបើមិនមានច្បាប់ស្តីពីកិច្ចការពារលើកកម្ពស់សិទ្ធិជនពិការទេការលើកស្ទួយលើកកម្ពស់សិទ្ធិរបស់អ្នកដែលមានពិការភាពរហូតមកដល់សប្តាហ៍ថ្ងៃនេះគឺมันអាចចេញជារូបរាងបានទេបាទมันអាចចេញរូបរាងបានមិនត្រឹមតែចូលរួមនៅក្នុងទីនេះទេសូម្បីតែការទទួលព័ត៌មានបាទការទទួលព័ត៌មានសម្ដេចតេជោនាយករដ្ឋមន្ត្រីលោកបានអំពាវនាវទៅគ្រប់ស្ថាប័នទូរទស្សន៍ទាំងអស់ណាអ្នកសារព័ត៌មានទាំងអស់ថាត្រូវធ្វើម៉េចព័ត៌មានដែលផ្សាយជាប្រចាំថ្ងៃហ្នឹងឲ្យអ្នកដែលមានពិការភាពហ្នឹងគាត់មានឱកាសដឹងទទួលបានសិទ្ធិព័ត៌មានថាតើពួកគាត់ដឹងកាលានុវត្តភាពនៃការវិវត្តរបស់ប្រជាជនកម្ពុជាយើងនៅក្នុងកម្រិតណាអាដាមលោកជំទាវបានឃើញឯកាលពីពេលថ្មីនេះកម្ពុជាទើបតែរៀបចំបើកនៅកីឡាជនពិការជាតិលើកដំបូងបាទដែលមានមនុស្សរាប់ពាន់នាក់ចូលរួមអបអរសាទរនៅសាលពហុកីឡាដ្ឋានជាតិមរតកតេជោនេះគឺជាវឌ្ឍនភាពតើកម្ពុជាអាចរៀបចំកីឡាជនពិការនឹងបានដោយកត្តាអ្វីសន្តិភាពគឺជាចំណុចសំខាន់សន្តិភាពបើប្រទេសនេះនៅតែស្ថិតនៅក្នុងប្រទេសដែលរងគ្រោះដោយសង្គ្រាមទេมันអាចទៅរៀបចំនៅការប្រកួតកីឡានឹងបានទេបាទมันអាចរៀបចំបានទេហើយកុំស្រែករសិទ្ធណាមិនបាច់ថាទៀមទារសិទ្ធគុំថាសិទ្ធជនពិការថាសិទ្ធមនុស្សនឹងក៏គ្មានដែរបើសិនជាប្រទេសយើងជួបនៅវិបត្តិសង្គ្រាមបាទប៉ុន្តែនេះយើងកំពុងតែទទួលសោយសុខនៅសន្តិភាពហើយអស់លោកមានឱកាសមកធ្វើការនៅក្នុងប្រទេសរបស់ខ្ញុំក្នុងស្ថានភាពមួយដែលវិជ្ជមានល្អមែនតើអញ្ចឹងយើងឃើញថាជនពិការត្រូវបានសហគមន៍លើកស្ទួយប៉ុន្តែមុនពេលនេះមានករណីសិក្សាជាច្រើនដែលជនមានពិការភាពយើងទទួលរងនៅផលលំបាកមុនពេលដែលពួកគាត់យល់អំពីសិទ្ធិខ្ញុំលើកឧទាហរណ៍ដូចជាករណីលោកចាបតោដែលពីដើមឡើយទៅជួលផ្ទះគេណែគេមើងងាយគេថាស្ដីគេចាក់ទឹកលិមួកលើក្បាលគាត់ណែដេញគាត់បដិញគាត់ចេញពីផ្ទះដោយសារតែគេស្អប់ខ្ពើមគាត់ណាហ្នឹងហើយគេមិនផ្ដល់តម្លៃឲ្យគាត់ហើយជាកត្តាមួយដែលមកពីសង្គមរបស់យើងមិនទាន់បានយល់ដឹងឲ្យបានទូលំទូលាយនៅក្នុងវិស័យពិការភាពសួរថាតើពីដើមឡើយនៅតាមផ្លូវនីមួយនេះតើមានរៀបចំការិយាសម្រាប់អ្នកដែលមានពិការភាពទេអាដាមលោកជំទាវឥឡូវអញ្ជើញទៅតាមផ្លូវបើចូលទៅតាមស្ថានីយ៍ប្រេងឥន្ធនៈនីមួយឃើញមានបន្ទប់ទឹកសម្រាប់អ្នកដែលមានពិការភាពទៅតាមពលានយន្តហោះរបស់យើងឃើញមានផ្លូវមានចដើយោងសម្រាប់បងប្អូនដែលមានពិការភាពតាមភោជនីយដ្ឋានផ្ទះសំណាក់សន្តាគារនានារមណីយដ្ឋាននានាគឺគេរៀបចំគេថាផាសុកវត្ថុដែលពាក្យខ្មែរយើងឥឡូវនេះចាប់ផ្ដើមប្រើហើយគឺផាសុកវត្ថុ accessibility ហ្នឹងនៅបានច្រើនបាទបានច្រើនអញ្ចឹងសមិទ្ធផលនេះបើយើងរាប់គឺពិបាករាប់ថាមានចំនួនប្រមាណប៉ុន្តែបើយើងនិយាយអំពីការទទួលផលគឺបានច្រើនអានេះខ្ញុំនិយាយមួយផ្នែកបន្តពីការអប់រំរៀនសូត្រពីដើមឡើយក្មេងស្រីដែលមានពិការភាពគាត់មានការអៀនខ្មាស់នៅត្រង់អីនៅពេលដែលគាត់ជាអតេសនៅសាលារៀននៅតាមទីជនបទរបស់យើងខ្ពស់ដល់ពេលខ្ពស់គាត់មិនអាចទៅរៀនបានពេលខ្លះជួបឧបសគ្គប៉ុន្តែដល់ពេលដែលគាត់ទៅរៀនគាត់ត្រូវការឲ្យមិត្តភ័ក្តិប្រុសរបស់គាត់មិនសង្សារមិត្តភ័ក្តិប្រុសដែលខ្ញុំនិយាយហ្នឹងថាមិត្តរួមថ្នាក់គាត់ដែលមានកម្លាំងហ្នឹងលើកអា wheelchair គាត់ហ្នឹងឡើងមកថ្នាក់រៀនណាសួរថាតើពេលដែលលើកមួយម៉ាត់យើងអត់ចាប់អារម្មណ៍ទេប៉ុន្តែដល់ពេលក្មេងស្រីនោះគាត់មានអារម្មណ៍ថាខ្មាស់អៀនពួកមនុស្សប្រុសមកលើកគាត់សងខាងបាទគាត់ជាកុមារីគាត់មានការខ្មាស់អៀនណាបាទប៉ុន្តែឥឡូវនេះក្រសួងអប់រំយុវជននិងកីឡាលោកបានរៀបចំជម្រើសនៅតាមសាលារៀនតាំងពីបឋមសិក្សារហូតមកដល់ឧត្តមសិក្សាយើងមិនគួរឲ្យជឿថាមានអ្នកមានពិការភាពរបស់យើងរៀនបញ្ចប់រហូតទៅដល់បញ្ញាបត្រជាន់ខ្ពស់ទេស្ទើរតែមិនជឿបាទស្ទើរតែមិនជឿប៉ុន្តែដែលស្ទើរតែមិនជឿនឹងខ្ញុំនិយាយអំពីអ្នកដែលមានពិការភាពធ្ងន់ធ្ងរបាទធ្ងន់ធ្ងរក្រៅពីនេះឥឡូវនេះក្រសួងសង្គមគិច្ចតាម
តាមរយៈនាយកដ្ឋានសុខុមាលភាពជនពិការគឺគេកំពុងតែចងក្រងគេហៅថារៀបចំនៅប្រកាសទទួលស្គាល់ជនមានពិការភាពនៅតាមសហគមន៍ឥឡូវនេះគេរៀបចំបានរហូតទៅដល់ជិត 20,000 នាក់បាទគេរៀបចំបានជិត 20,000 នាក់ដើម្បីបើកប្រាក់របបគោលនយោបាយ